នៅពេលដែលនៅក្នុងប្រទេសទាំងមូលមានការបះបោរកម្មាភិបាលខ្មែរក្រហមបានផ្ទុះឡើងកងទ័ពវៀតណាមក៏ចាប់ផ្ដើមធ្វើអន្តរាគមន៍ផងដែរនៅថ្ងៃ2ធ្នូឆ្នាំ1978នោះរណសិរ្សប្រឆាំងនឹងប៉ុលពតក៏បានត្រូវបង្កើតឡើងក្រោមការដឹកនាំរបស់អតីតកម្មាភិបាលខ្មែរក្រហមឈ្មោះហេងសំរិននិងជាស៊ីមយោងតាមសៀវភៅសុបិននឹងការពិតព្រឹត្តិការណ៍ដែលបានកើតឡើងនៅក្នុងឆ្នាំ1978បញ្ជាក់យ៉ាងច្បាស់ថារបបខ្មែរក្រហមបានឈានដល់ទីអវសានយ៉ាងឆាប់រហ័សព្រោះប៉ុលពតត្រូវប្រឈមមុខនឹងទូរភិក្សផងនិងការបះបោរនៅក្នុងប្រទេសផងនិងត្រូវតទល់កងទ័ពដ៏ខ្លាំងមហិមារបស់វៀតណាមផងទៀតនៅថ្ងៃទី6មករាឆ្នាំ1978កងទ័ពខ្មែរក្រហមបានធ្វើការវាយប្រហារតបតនឹងកងទ័ពវៀតណាមដល់ចូលទៅក្នុងទឹកដីប្រទេសវៀតណាមតែម្ដងទីក្រុងហាណូយបានបញ្ជាឲ្យកងទ័ពរបស់គេដកថយគ្រប់ទីកន្លែងលើកលែងតែចំណុចមួយចំនួនប៉ុណ្ណោះដើម្បីផ្ដុំកម្លាំងវាយរុលឲ្យបានជ្រៅបំផុតចូលទៅក្នុងទឹកដីខ្មែរហើយបង្កើតស្នូលរដ្ឋបាលមួយធ្វើជាមូលដ្ឋានសម្រាប់ជួយកងទ័ពខ្មែរក្រហមដែលកំពុងបះបោរប្រឆាំងនឹងប៉ុលពតគឺនៅពេលនោះហើយដែលខ្មែរក្រហមប្រមាណជាង 10000 នាក់នៅភូមិភាគបូព៌ាបាននាំគ្នារត់ភៀសខ្លួនទៅប្រទេសវៀតណាមដើម្បីគេចឲ្យផុតពីការសម្លាប់រង្គាលរបស់ប៉ុលពត12ថ្ងៃក្រោយពេលដែលកងទ័ពខ្មែរក្រហមវាយចូលទៅក្នុងទឹកដីវៀតណាមលោកស្រីតេងជីងចាវភរិយាមេម៉ាយរបស់លោកជូអ៊ីនឡាយបានមកធ្វើទស្សនកិច្ចនៅកម្ពុជាដើម្បីសាកល្បងឲ្យខ្មែរក្រហមបដូរនយោបាយលោកស្រីតេងជីងចាវចង់ចូលស្គាល់សម្ដេចនរោត្តមសីហនុដែរប៉ុន្តែខ្មែរក្រហមពុំព្រមអនុញ្ញាតឲ្យជួបតតែសោះនៅពេលនោះទីក្រុងប៉េកាំងមានការព្រួយបារម្ភយ៉ាងខ្លាំងព្រោះគេដឹងថាប៉ុលពតមិនអាចទប់ទល់នឹងកម្លាំងវៀតណាមដែលមានការគ្រប់គ្រងយ៉ាងរឹងមាំពីសហភាពសូវៀតបានឡើយមធ្យោបាយតែមួយគត់គឺត្រូវបដូរនយោបាយឬអ្នកដឹកនាំតែម្ដងក៏អាចថាបានប៉ុលពតជាអ្នកនយោបាយម្នាក់ដែលធ្លាប់ចេះតែបត់បែនតាមសហភាពការយ៉ាងប៉ិនប្រសប់ប៉ុន្តែម្ដងនេះអិរិយាបថរបស់គេរឹងស្ដុកគ្មានអ្វីអាចបន្ទន់បានសោះនៅពេលដែលលោកស្រីតេងជីងចាវកំពុងស្ថិតនៅក្នុងប្រទេសកម្ពុជាកងទ័ពនៃរបបកម្ពុជាប្រជាធិបតេយ្យបានប្រើកម្លាំងធំបាញ់ចូលទៅក្នុងខេត្តវៀតណាមមានដូចជាជើដឹកនិងតៃនិញជាដើមនៅចុងខែមករាឆ្នាំ1978នោះលោករដ្ឋមន្ត្រីការបរទេសថៃបានមកធ្វើទស្សនកិច្ចនៅកម្ពុជាដើម្បីធ្វើឲ្យទំនាក់ទំនងរវាងប្រទេសទាំងពីរមានលក្ខណៈប្រសើរឡើងវិញប្រទេសថៃគឺជាប្រទេសមួយនៃសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ដែលហៅកាត់ថាអាស៊ានដែលយល់ថាវៀតណាមមានសហភាពសូវៀតនៅគាំទ្រពីក្រោយគឺជាការគំរាមកំហែងមួយដ៏ធំចំពោះប្រទេសនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ដូច្នេះហើយបានជាថៃសង្ឃឹមទៅលើខ្មែរក្រហមដើម្បីទប់ទល់នឹងវៀតណាមខាងវៀតណាមឯណោះវិញនៅថ្ងៃទី6កុម្ភៈឆ្នាំ1978នោះគេបានស្នើឲ្យខ្មែរក្រហមទទួលយកផែនការមួយដើម្បីដោះស្រាយទំនាស់ព្រំដែនមួយថ្ងៃក្រោយមកគឺនៅថ្ងៃទី9កុម្ភៈខ្មែរក្រហមបានបាញ់ផ្លោងយ៉ាងសម្បើមអស្ចារ្យទៅលើខេត្តតៃនិញជើដឹកនិងហុងងឺនៅពេលដែលខ្មែរក្រហមកំពុងជាប់ដៃធ្វើការវាយប្រហារទៅលើប្រទេសវៀតណាមនៅខាងព្រំដែនថៃឯនេះវិញកងទ័ពខ្មែរក្រហមក៏ត្រូវប្រយុទ្ធនឹងកងទ័ពថៃថែមទៀតនៅក្នុងជួរអ្នកបដិវត្តខ្មែរភាពច្របូកច្របល់មួយបានកើតឡើងបន្ទាប់ពីជួចិត្តអ្នកដឹកនាំគណៈប្រធានភូមិភាគប្រចាំបានត្រូវចាប់ខ្លួនអ្នកដឹកនាំភូមិភាគប្រចាំមួយចំនួនទៀតនិងអ្នកដឹកនាំភូមិភាគឧត្តរនិងបូព៌ាក៏បានត្រូវប៉ុលពតបញ្ជូនកងទ័ពឲ្យទៅចាប់ដែរ2ថ្ងៃក្រោយការចាប់ខ្លួនជួចិត្តគឺនៅថ្ងៃទី29មីនាកងទ័ពវៀតណាមប្រដាប់ដោយរថក្រោះបានចាប់ផ្ដើមវាយប្រហារមកក្នុងទឹកដីខ្មែរគឺនៅក្នុងខេត្តតាកែវនិងកំពតទន្ទឹមនោះចាប់តាំងពីថ្ងៃទី3មេសាវិសុទីក្រុងហាណូយបានបំផុសបំផុលឲ្យប្រជាជនខ្មែរងើបឡើងបះបោរវាយរំលំខ្មែរក្រហមនៅថ្ងៃទី22មេសាទីក្រុងហាណូយត្រៀមជាស្រេចរៀបចំកងទ័ពពិសេសមួយសម្រាប់វាយរំលំខ្មែរក្រហមក្នុងទ្រង់ទ្រាយមួយដ៏ធំសម្បើមអស្ចារ្យដោយជឿថាអ្នកដឹកនាំភូមិភាគបូព៌ាទាំងមូលមុខជានឹងក្លាយទៅជាបង្អែករបស់វៀតណាមប៉ុលពតក៏ចាប់ផ្ដើមបញ្ជូនទ័ពទៅចាប់អ្នកទាំងនោះទុកជាមុនប៉ុន្តែខ្មែរក្រហមនៅភូមិភាគបូព៌ាបានធ្វើការទប់ទល់វិញយ៉ាងខ្លាំងក្លាជាហេតុបណ្ដាលឲ្យមានការបង្ហូរឈាមមួយដ៏ធំសម្បើមនេះគឺជាការប្រយុទ្ធផ្ទៃក្នុងមួយដ៏ធំជាងគេខ្មែរក្រហមនិងខ្មែរក្រហមបានកាប់សម្លាប់គ្នាឯងដោយឥតត្រាប្រណីនោះគឺជាសក្ខីកម្មមួយដែលបញ្ជាក់ថារបបខ្មែរក្រហមបានឈានដល់ទីអវសាននៅទីបំផុតអ្វីៗក៏បណ្ដាលមកតែពីការមិនទុកចិត្តគ្នាទៅវិញទៅមកដែរយ៉ាងណាមិញទីអវសាននៃរបបមួយក៏បណ្ដាលមកពីការបាត់ទំនុកចិត្តទៅលើការកំណត់មាគ៌ានយោបាយនិងទៅលើអ្នកដឹកនាំដែរនៅពេលដែលរបបកម្ពុជាប្រជាធិបតេយ្យរបស់ខ្មែរក្រហមចាប់ផ្ដើមដឹងយ៉ាងច្បាស់ថាទីក្រុងហាណូយបានត្រៀមលក្ខណៈជាស្រេចដើម្បីវាយប្រហារមកលើខ្លួនប៉ុលពតក៏តាំងខិតខំស្វះស្វែងរកបង្អែកជាបន្ទាន់
នៅក្នុងក្របខ័ណ្ឌនៃរបបនយោបាយថ្មីនេះគណៈប្រតិភូបរទេសជាច្រើនបានមកធ្វើទស្សនកិច្ចនៅកម្ពុជាដូចជាគណៈប្រតិភូប្រទេសភូមាប្រទេសម៉ាឡេស៊ីប្រទេសថៃប្រទេសរ៉ូម៉ានីនិងប្រទេសយូហ្គោស្លាវីជាដើមគណៈប្រតិភូនៃបកកុម្មុយនីសនៃប្រទេសជាបច្ចាមិត្តជាច្រើនព្រមទាំងអ្នកកាសែតមួយចំនួនក៏បានត្រូវអនុញ្ញាតឲ្យចូលមកដែរប៉ុល ពតបានទទួលគណៈប្រតិភូទាំងនោះយ៉ាងរាក់ទាក់គឺនៅក្នុងរយៈពេលនេះហើយដែលប៉ុល ពតសុកចិត្តនិយាយរៀបរាប់អំពីជីវប្រវត្តិរបស់ខ្លួនប្រាប់ក្រុមទូរទស្សន៍ប្រទេសយូហ្គោស្លាវីដែលបានមកស្នាក់នៅ10ថ្ងៃនៅក្នុងស្រុកខ្មែរប៉ុន្តែដោយកាលពីពេលធ្វើទស្សនកិច្ចនៅប្រទេសកូរ៉េខាងជើងដូចនេះដែរប៉ុល ពតពុំបាននិយាយអំពីវណ្ណៈដើមដ៏ហំហានរបស់ខ្លួនទេហើយក៏មិននិយាយទាល់តែសោះអំពីវិជ្ជានិងការអប់រំរបស់ខ្លួនបានទទួលនៅក្នុងសង្គមចាស់ប៉ុល ពតតាំងខ្លួនជាកសិករក្រីក្ររហូតសូម្បីតែឈ្មោះពិតប្រាកដរបស់ខ្លួនក៏ប៉ុល ពតមិនប្រាប់ដែរជាលើកដំបូងបង្អស់ប៉ុល ពតបានធ្វើការសារភាពប្រាប់អ្នកកាសែតទូរទស្សន៍យូហ្គោស្លាវីថាខ្លួនបានទៅរៀនសូត្រនៅប្រទេសបារាំងមែនទោះបីជាការសារភាពចុងក្រោយនេះជាចំណុចខ្សោយមួយដ៏ធំរបស់ខ្លួនក្តីតាំងពីពេលមុនមកប៉ុល ពតតែងសាក់លបងចង់លុបបំបាត់នៅអតីតកាលនេះដែលមិនស័ក្តិសមនឹងគុណូបការៈរបស់បដិវត្តន៍នៃវណ្ណៈអាធន់ប៉ុល ពតចង់យកប្រៀបទៅលើអ្នកបដិវត្តន៍ផ្សេងទៀតដល់សុទ្ធតែជាអ្នកមានសញ្ញាបត្រក្រាក់មកពីប្រទេសបារាំងគឺសក្ខីភាពដែលបញ្ជាក់ថាជាអ្នកដែលមានបុព្វសិទ្ធិក្នុងសង្គមចាស់គឺអ្នកប្រភេទចុងក្រោយនេះហើយដែលប៉ុល ពតបង្ខំឲ្យសាងខ្លួនឡើងវិញក្នុងបដិវត្តន៍ដែលមានន័យថាត្រូវបោះបង់ចោលទាំងអស់នៅអ្វីដែលខ្លួនបានរៀនពីពេលមុនដើម្បីក្លាយទៅជាកសិករក្រសុទ្ធសាធចំពោះអ្នកបដិវត្តន៍ដែលបានទៅរៀនសូត្រនៅប្រទេសវៀតណាមទោះរបស់គេកាន់តែធ្ងន់ធ្ងរថែមទៀតអ្នកខ្លះក្នុងចំណោមអ្នកទាំងនោះបានត្រូវបញ្ជូនទៅឲ្យគេសួរចម្លើយនៅក្នុងគុកទួលស្លែងហើយខ្លះទៀតដូចជាសៅភឹមជាដើមក៏ដាច់ចិត្តធ្វើអត្តឃាតតែម្ដងខ្លះទៀតដូចជាប៊ូថងជាដើមក៏រត់ទៅពួននៅប្រាច់អេសានហើយមួយចំនួនទៀតក៏រត់ទៅវៀតណាមបាត់ទៅចាប់តាំងពីពាក់កណ្ដាលឆ្នាំ1978មកការបះបោរនៅក្នុងជួរកម្មាភិបាលខ្មែរក្រហមកាន់តែមានលក្ខណៈច្បាស់ទៅទោះបីអ្នកដឹកនាំមួយចំនួនខំលាក់បំបាំងខ្លួនយ៉ាងណាក្តីអ្នកដែលប៉ុល ពតក៏ហៅម្ដងមានការភិតភ័យឥតអបមាហើយខ្លះក៏សម្លាប់ខ្លួនដើម្បីគេចឲ្យផុតពីទារុណកម្មដ៏សែនវេទនាដូចជាយកទៅដាក់ក្នុងទូមួយដែលរកដេកក៏ពុំបានអង្គុយក៏ពុំបានឈរក៏ពុំបានជាដើមទារុណកម្មបែបនេះខ្មែរពុំដែលប្រើទាល់តែសោះទោះនៅក្នុងសម័យកាលណាក៏ដោយក្នុងមួយថ្ងៃប្រធានភូមិនិងគណៈតំបន់ជាច្រើនត្រូវបានប៉ុល ពតចាប់យកទៅសម្លាប់ចោលដើម្បីយកអ្នកថ្មីមកជំនួសអ្នកដែលមានមុខនីតិសំខាន់រិះរកគ្រប់មធ្យោបាយដើម្បីទាក់ទាញអារម្មណ៍ឲ្យប្រទេសធំចូលមកធ្វើអន្តរាគមន៍វារំលំរបបនេះចោលតែម្ដងនៅខែធ្នូឆ្នាំ1978អ្នកកាសែតអាមេរិកពីររូបគឺលោកស្រី Elizabeth Baker និងលោក Richard Dutman និងអ្នកស្រាវជ្រាវអង់គ្លេសម្នាក់ឈ្មោះ Malcolm Gladwell បានចូលមកស្រុកខ្មែរ Malcolm Gladwell មានទំនាក់ទំនងល្អជាមួយប៉ុល ពតបានត្រូវគេសម្លាប់ចោលនៅក្នុងភាពមួយដ៏អាថ៌កំបាំងរកមូលហេតុពុំឃើញរហូតមកដល់សប្តាហ៍ថ្ងៃនេះនៅពេលដែលនៅក្នុងប្រទេសទាំងមូលមានការបះបោរកម្មាភិបាលខ្មែរក្រហមបានផ្ទុះឡើងកងទ័ពវៀតណាមក៏ចាប់ផ្ដើមធ្វើអន្តរាគមន៍ផងដែរនៅថ្ងៃ2ធ្នូឆ្នាំ1978នោះរណសិរ្សប្រឆាំងនឹងប៉ុល ពតក៏បានត្រូវបង្កើតឡើងក្រោមការដឹកនាំរបស់អតីតកម្មាភិបាលខ្មែរក្រហមឈ្មោះហេងសំរិននិងជាស៊ីមនៅថ្ងៃទី29ធ្នូប៉ុល ពតបាននិយាយប្រាប់គណៈប្រតិភូកុម្មុយនីសកាណាដាថាប្រទេសវៀតណាមបានបង្អែកមួយយ៉ាងធំពីសំណាក់ប្រទេសជាសមាជិកកតិកាសញ្ញាវ៉ាសូវីពលគឺពីសំណាក់សហភាពសូវៀតម្ដងនេះប៉ុល ពតឥតមានការភ័ន្តច្រឡំដោយសពដងទេព្រោះកងទ័ពវៀតណាមធ្វើការវាយប្រហារទៅលើរបបប៉ុល ពតនៅក្នុងទ្រង់ទ្រាយមួយដ៏ធំសម្បើមអស្ចារ្យដោយប្រើសម្ភារៈយោធាដ៏ទំនើបផងទៀត